ជម្រាបសួរបងប្អូនក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាជាទីរាប់អានមកជួបខ្ញុំនឹងព័ត៌មានសង្គមប្រពន្ធណាមិនឈឺនារីក្មេងរូបស្រស់លួចតាកតងប្តីគេនេះជាមួយប្តីគេហើយឆ្លៀតបបួលប្តីគេរត់ថែមទៀតមួយរយៈពេលនេះមានរឿងរ៉ាវប្តីតាមទាន់ប្រពន្ធមានសហាយឬប្តីលួចមានស្រីថ្មីបោះបង់ប្រពន្ធដើមចោលកើតឡើងក្នុងសង្គមហើយត្រូវគេយកមកផ្សព្វផ្សាយពេញបណ្ដាញសង្គម Facebook តែម្ដងជាស្ដែងរឿងរ៉ាវមួយនេះដែលម្ចាស់គណនី Facebook ឈ្មោះវណ្ណិកាបានបង្ហោះនឹងសរសេររៀបរាប់ថាខ្លួននៅក្មេងទីមិនក៏ធ្វើខ្លួនឲ្យល្អទៅបែរជាលួចតាកតងជាមួយប្តីគេហើយបបួលប្តីគេរត់ទៀតសាហាវណាស់អូនមែនលើកទី1ទីណាពើបើចង់បានក៏យកទៅបាច់បបួលប្តីគេរត់ហើយលួចទៅដេកស្ងាត់ស្ងាត់ជាមួយគ្នារហូតអញ្ចឹងទីតែចង់ឲ្យគាត់ល្បីខ្លះខ្លះសុំចិត្តអ្នកដែលអាណិតស្រឡាញ់ជួយแชร์ឲ្យគេដឹងនឹងបានឃើញផងព្រោះអីក្មេងនឹងសាហាវណាស់មានច្រើនជាងនឹងទៀតតែខ្ញុំលួចអត់បានតែប៉ុណ្ណោះខាងក្រោមនេះជាសារឆ្លើយឆ្លងគ្នាតាមឆាតមកដល់អត់ពេលបងនិយាយម្ដងម្ដងទឹកភ្នែកខ្ញុំស្ទើរតែស្រក់ហើយបងនៅចាំអត់កាលមុនខ្ញុំស្រឡាញ់បងណាស់ហើយបងទៅនៅឲ្យឆ្ងាយពីគេឯងនៅតែពីអ្នកបងតែបងអត់ព្រមនោះទេមិនថាពីមុនឬឥឡូវខ្ញុំនៅតែចង់រស់នៅជាមួយបងស្រស់ស្អាតចូលរួមក្នុងពិធីមង្គលការនៅល្ងាចថ្ងៃទី20ខែកុម្ភៈឆ្នាំ2020លោកអឹមជីវ៉ាបានចូលរួមពិធីមង្គលការបងប្រុសទីដោយយកក្រមាសូត្រមកច្នៃជាម៉ូដសម្លៀកបំពាក់ស្រស់ស្អាតណាស់ទស្សនភាពបង្អួតពីស្នាដៃក្រមាខ្មែរនេះកំពុងត្រូវបានគេចាប់អារម្មណ៍កាន់តែខ្លាំងនៅលើបណ្ដាញសង្គម Facebook តែកាន់តែធ្វើឲ្យសាយភាយខ្លាំងឡើងពីគំនិតច្នៃរបស់ខ្មែរនិងវប្បធម៌ខ្មែរនៅក្នុងណត់គំនិតក្មេងចំនួនក្រោយពិសេសក្នុងពិធីមង្គលការនេះតែម្ដងចង់ដឹងពន្ធពីក្រមាខ្មែរទាំងនេះស្រស់ស្អាតកម្រិតណាសូមទស្សនារូបភាពព័ត៌មានជាតិក្នុងនាមជាខ្មែរសូមទាមទារឲ្យចាំងវាងផលិតកម្មរឿងអសុភិតរបស់ថៃបកស្រាយឲ្យច្បាស់ពីការប្រើប្រាស់រចនាបថខ្មែរនិងឆៃយលៈនៃសម្ដេចរាជបុត្រីព្រះរាមនរោត្តមបុប្ផាទេវីក្នុងខ្សែភាពយន្តមួយយោងតាម Facebook មួយឈ្មោះវប្បធម៌ខ្មែរបានបង្ហោះនៅមុននេះបន្តិចថាយើងខ្ញុំជំនួសមុខឲ្យប្រជាជនកម្ពុជាទូទាំងប្រទេសសូមទាមទារឲ្យថៅកែចាំវាងដែលបានផលិតខ្សែភាពយន្តរឿងអសុភិតបកស្រាយឲ្យច្បាស់ពីការប្រើប្រាស់រចនាបថខ្មែរចម្លាក់នៃប្រាសាទអង្គរវត្តប្រាង្គប្រាសាទរបស់ខ្មែរនៅខេត្តបច្ចឹមបុរីជាពិសេសការប្រើប្រាស់ឆាយាល័ក្ខនៃសម្ដេចរាជបុត្រីព្រះរាមនរោត្តមបុប្ផាទេវីសម្ដេចទេពបណ្ឌិត
វតីឯកម្ចាស់ខ្មែរជាទីសក្ការៈក្នុងខ្សែភាពយន្តមួយនេះយើងខ្ញុំត្រូវការការបកស្រាយឲ្យបានច្បាស់ពីការរំលោភសិទ្ធិនិងការធ្វើដូចនេះពីចាងវាងនិងអ្នកនិពន្ធរឿងអសុភិតមួយនេះសូមអរគុណបងប្អូនទាំងអស់គ្នារាល់ការតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទសូមកុំភ្លេចចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានវីដេអូនិងព័ត៌មានថ្មីៗជាច្រើនទៀតសូមអរគុណសូមជម្រាបលា